ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចក្ខុនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីជាថាចាដែលមានចំណងជើងថាឃើញខមមិនដូចជារៀងជ្រុលពេកឆានសវណ្ណរាជត្រមមិនបានបង្ហោះសារទាំងយប់តបតទៅវិញថាចាមួយរយៈពេលចុងក្រោយមកនេះគេសង្កេតឃើញថាតារាចម្រៀងស្រស់សង្ហាប្រចាំផលិតកម្មរស្មីហងមាស លោកឈុនសវណ្ណរាជបានបង្ហោះខេបសិនជាបន្តបន្ទាប់ដោយបង្កប់ទៅដោយការអប់រំជាមួយនឹងរូបភាពរបស់លោកជាច្រើនសន្លឹកតែខេបសិនដែលលោកបានបង្ហោះទាំងអស់នោះក៏ត្រូវបានមហាជនមួយចំនួនតូចមានការយល់ច្រឡំរហូតមានអ្នកខ្លះបានប្រើពាក្យពេចន៍មិនល្អមកលើរូបលោកថែមទៀតផង ក្រោយពីបានឃើញការខមមិនដោយប្រើពាក្យពេចន៍មិនសមរម្យបែបនេះធ្វើឲ្យមានប្រតិកម្មភ្លាមៗនិងសូមកុំឲ្យបងប្អូនមានការយល់ច្រឡំចំពោះខេបសិនរបស់លោកជាក់ស្ដែងកាលពីយប់ថ្ងៃទី 11 ខែមេសាឆ្នាំ 2021ស្រាប់តែលោកឈុនសវណ្ណរាជបានបង្ហោះខេបសិនមួយដែលមានខ្លឹមសារបែបនេះថា រឿងនិទានមុនចូលគេង អ្នកម្ដាយអើយជួយផងខមមិនមួយចំនួនស្អីខ្លះនិងអ្វីដែលខ្ញុំផុសជារឿងដែលខ្ញុំរៀបចំផុសសម្រាប់ថ្ងៃនេះដាក់ម៉ោងដាក់នីតិត្រឹមត្រូវជាមួយអេដមីនមិនបានផុសថាឲ្យឌៀមដាមប៉ះពាល់ដល់អ្នកណាទេម៉េចក៏រឹសដាក់ខ្លួនចឹង ថាມັນចង់ផុសទេនោមរឿងវែងឆ្ងាយតែឃើញខមមិនដូចជារៀងជ្រុលនឹងការយល់ច្រឡំជាមួយខេបសិនរបស់ខ្ញុំពាក្យពេចន៍របស់ខ្ញុំសុទ្ធតែអប់រំផ្ដាល់ដំបូលមានល្អល្អទាំងអស់ម៉េចក៏អស់លោកទាញចូលទៅរឿងអាក្រក់បែបនេះទៅវិញខ្មែរដូចគ្នាទេបងប្អូនអើយអ្នកខ្លះ ប្អូនខ្ញុំទេសុទ្ធតែអាមឹងពេញពេញមាត់កុំដល់ថ្នាក់នឹងពេកហីអូខេក្រុមការងារខ្ញុំបានឃើញប្រូហ្វាល់និងខមមិនរបស់អស់លោកហើយឃើញថាការយល់ឃើញរបស់ពួកយើងគឺខុសគ្នាម្នាក់ម្នាក់មានសិទ្ធិរៀងខ្លួនបើមានអ្វីធ្វើឲ្យពួកលោកមួយចំនួនតូចមិនពេញចិត្ត ខ្ញុំសុំទោសព្រោះម៉ែឪខ្ញុំបានប្រដៅមកថាដឹងគុណដឹងទោសស្គាល់បុណ្យស្គាល់បាបសុំទោសផងដែលប៉ះពាល់ដល់ពួកលោកខ្ញុំសុំតែសុខទេបងប្អូនទាំងអស់គ្នាសុំមេត្តាកុំយល់ច្រឡំខ្ញុំនិយាយទៅកាន់បងប្អូនមួយចំនួនតូចមួយប៉ុណ្ណោះដែល បានខមមិនជេរខ្ញុំខ្ញុំឆ្លើយតបទៅវិញហើយណាបែបគោរពស្រឡាញ់សន្តិភាពនិងភាពថ្លៃថ្នូរអរគុណចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាននិងគាំទ្រនៅ channel របស់នាងខ្ញុំជារៀងរហូតមកចា៎ហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា